ស្វាគមន៍ពេលបន្តទៀតនៅក្នុងកម្មវិធីសម្រាប់ស្ត្រីនៅក្នុងវគ្គនេះឧបត្ថម្ភដោយមជ្ឈមណ្ឌល SASA Cosmetics វិខ្យាSASA Cosmetics ជាជំរើសដ៏ល្អនិងជាទីទុកចិត្តរបស់លោកអ្នកចាបងបងស្ត្រីនិងបងបងយុវតីរួមជាមួយនឹងបងបងបរិយចាលោកនឹងបានទទួលជ្រាបបន្តទៀតដែលយើងខ្ញុំនឹងផ្ដល់ជូនពីសេវាកម្មផ្សេងៗដែលមាននៅក្នុងមជ្ឈមណ្ឌល SASA ចាដោយនៅក្នុងនោះមជ្ឈមណ្ឌល SASA គឺមានឯកទេសដ៏ជំនាញរបស់ជាងប្រកាសមុននឹងផ្ដល់ជូននៅសេវាកម្មនានាដែលលោកលោកស្រីអ្នកនាងកញ្ញាមានទំនុកទុកចិត្តយើងត្រូវការធ្វើការត្រួតពិនិត្យឬក៏ពិភាក្សាជាមុនសិនចាមុននឹងលោកអ្នកអនុវត្តនៅចំណុចណាមួយដូច្នេះហើយមជ្ឈមណ្ឌល SASA រមែងតែមានការគ្រប់គ្រងយ៉ាងច្រើនពីសំណាក់ទស្សនិកជនរបស់យើងទាំងអស់គ្នាអតិថិជនរបស់យើងជាច្រើនទាំងក្នុងប្រទេសនិងក្រៅប្រទេសនៅតែមានការគ្រប់គ្រងនិងមានទំនុកទុកចិត្តខ្លាំងបំផុតចំពោះមជ្ឈមណ្ឌល SASA នៅក្នុងសប្តាហ៍នេះបងប្អូនស្រីចាសោថានីឌីនឹងផ្ដល់កិត្តិយសចូលរួមសាជីថ្មីហើយបងប្អូនស្រីក៏ជាអ្នកជំនាញឯកទេសខាងផ្នែកពាណិជ្ជស្បែកដែលបានចប់ការសិក្សានៅឯប្រទេសអូស្ត្រាលីចាដូច្នេះសូមស្វាគមន៍បងប្អូនស្រីនេះជំរាបសួរបងប្អូនស្រីចាសុខសប្បាយទេចាពីមួយសប្តាហ៍ទៅមួយសប្តាហ៍យើងតែងតែផ្ដល់ជូនអ្វីដែលប្លែកៗចាខុសពីអ្វីដែលលោកអ្នកបានឃើញកាលពីសប្តាហ៍មុនហើយមួយរយៈពេលនេះប្រហែលមួយខែពេញចាយើងផ្ដល់ជូនសេវាកម្មដល់បងប្អូនស្រីទូចសិលាចាព្រោះថាគាត់ទើបតែនឹងសម្រាប់បុតហើយគាត់ចង់បាននៅភាពស្អាតស្អាតត្រឡប់មកគាត់វិញចាព្រោះថាគាត់ជាតារាសម្ដែងជាតារាចម្រៀងជាតារាបង្ហាញម៉ូដគាត់ត្រូវការរាងកាយរបស់គាត់ឲ្យនៅតែស្អាតដដែលចាបន្ទាប់ពីគាត់អនុវត្តឲ្យឃើញថាចំណុចអ្វីដែលគាត់ចង់បានស្រកបានប្រមាណ100ហើយអឺស្រកបានច្រើនបងប្រហែលជា50%ហើយតាំងពីគាត់អឺសម្រាប់បុតហើយមកចាចាទាំងសម្រាប់ទំនុនរុញសេដ្ឋកិច្ចចាហើយនឹងសង្វាចាឥឡូវនេះចាឥឡូវនេះយើងចាប់ផ្ដើមបន្តទៀតចាគឺចូលដល់ការថែទាំខាងផ្នែកសង្វាចាទៅលើរាងកាយរបស់បងស្រីទុសិលៈធម្មតាយើងការពារពោះរមែងតែមានការឡើងនៅចំណុចណាបន្តិចបន្តួចយ៉ាងណានេះចាការថែរក្សាសង្វាយើងមានវិធីនៃការថែរក្សាបែបណាខ្លះចាចំពោះជំនួយសាសាកូស្មេទិកយើងការព្យាបាលទៅលើសង្វាគឺយើងមានជាបឋមសម្រាប់ព្យាបាលទៅលើសង្វាហើយក៏ដូចជាឧបករណ៍សម្រាប់ultrasound សម្រាប់លុបបំបាត់ទៅលើសង្វាចាគាត់ថាការព្យាបាលសង្វាគឺវាមិនអាចថាទទួលផលបាន 100% ហើយស្បែកយើងក៏មិនអាចថាស្អាតបានដូចជាស្បែកមុនពេលដែលយើងកាត់មានសង្វាដែរចាតែគាត់ថាបើសិនជាយើងទប់ស្កាត់ហើយក៏ដូចជាយើងព្យាបាលគឺអាចបានដល់ពី50ទៅ80%ចាចំពោះការព្យាបាលចាចាអ្នកដែលកើតសង្វាភាគច្រើនកើតទៅលើស្ត្រីដែលឆ្លងទន្លេហើយឬមួយក៏អាចកើតឡើងទៅលើមនុស្សគ្រប់វ័យបានទាំងអស់ចាចំពោះសង្វាមិនមែនផ្ដោតខ្លាំងទៅលើតែស្ត្រីដែលគាត់ឆ្ទឹមឆ្លងទន្លេហើយអាចមានគ្រប់បានគ្រប់វ័យកើតឡើងគ្រប់វ័យទាំងអស់ចាមិនថាក្មេងទាំងតពេញវ័យឬក៏អ្នកខ្លះគាត់ពិធាត់ទៅស្គមអ្នកខ្លះគាត់ស្គមហើយគាត់បែរជាធាត់វិញក៏អាចបែកសង្វាហើយសង្វាគឺអាចកើតឡើងបានគ្រប់កន្លែងនៅក្នុងរាងកាយរបស់យើងចាក៏ដូចជាពិសេសគឺឡើងទៅលើពោះចំពោះអ្នកដែលគាត់សម្រាប់បត់ហើយហើយក៏ផ្លូវនិងកពួនជើងក៏អាចជាទូទៅគឺកើតមានឡើងពេលដែលគាត់ធាត់ទៅស្គមចាហើយអ្នកខ្លះក៏អាចមាននៅលើតាគៀកអ្នកខ្លះក៏អាចមាននៅលើក្លៀកឬក៏ដើមទ្រូងរបស់គាត់ចាចាពីច្រាំបំផុតយើងសម្លឹងឃើញទៅលើស្ត្រីរបស់យើងកើតនៅចំណុចណានៅឆ្នាំជាងគេចាជាងគេគឺនៅលើសាច់តាគៀកហើយនឹងក៏ផ្លូវហើយនឹងកពួនជើងចាចាព្រោះថាសាច់តាគៀកពេលដែលយើងធាត់ហើយស្គមគឺវារីកនឹងរួមទៅតាមនឹងដែរចាអញ្ចឹងទៅសង្វាក៏វាអាចដាច់ទៅតាមនឹងដែរចាចាចំពោះអ្នកដែលកើតសង្វាតើអាចចាត់ចែងជាប្រមាណប្រភេទនៃសង្វាដែរទេចាសង្វាគឺវាមានសង្វាជាលក្ខណៈខ្មៅនិងសង្វាសហើយនឹងក៏ដូចជាសង្វាក្រហមចាអញ្ចឹងម្លងការងារការកើតមានឡើងនៃសង្វាគឺវាវិវត្តខុសៗគ្នាចាអញ្ចឹងអ្នកខ្លះពេលតែគាត់បាយសង្វាភ្លាមគឺសង្វាគាត់ខ្មៅអ្នកខ្លះពេលគាត់ទុកយូរយូរទៅវាបាយជាសវិញអញ្ចឹងអ្នកខ្លះអត់ទេពេលគាត់បាយភ្លាមគឺសង្វាគាត់ក្រហមទូចធំគឺវាមានអាស័យទៅលើបញ្ហាដែលគាត់មានកើតមានចាចាប្រភេទមួយណាដែលយើងពិបាកនៅក្នុងការចូលរួមជួយថែរក្សាហើយនឹងបង្ហាត់សង្វាឲ្យត្រឡប់ទៅភាពស្អាតត្រឡប់មកវិញចាចំពោះបញ្ហាដែលសង្វាក្រិនហើយខ្មៅគឺប្រើពេលវេលារៀងយូរជាងគេបន្តិចចំពោះការព្យាបាលបើសិនជាសង្វាគាត់ខ្មៅគឺយើងត្រូវការពេលវេលាច្រើននេះសារយើងត្រូវការមានថ្នាំសម្រាប់លាងទៅលើសង្វាហ្នឹងសិនមុននឹងយើងចាប់ផ្ដើមប្រើជាមួយឧបករណ៍ជូនគាត់អញ្ចឹងដើម្បីឲ្យសង្វាហ្នឹងប្រែជាសគឺយើងប្រើពេលយូរដែរបន្ទាប់ពីសហើយបើយើងអត់បង្រួមកាលាសង្វាហ្នឹងហើយក៏ដូចព្យាបាលដកស្នាមពណ៌ហ្នឹងម្ដងតិចម្ដងតិចចាចាប៉ុន្តែបើសិនជាអ្នកសង្វាសប្រហែលយើងងាយស្រួលក្នុងការព្យាបាលចាពេលដែលព្យាបាលទៅលើសង្វាដែលសគឺវាពណ៌ហ្នឹងគឺវាអាចប៉ះប្រហែលតែនឹងស្បែករបស់យើង
ចាចាទៀមទីឲ្យគាត់មានពេលវេលាយ៉ាងណាខ្លះសម្រាប់ការអនុវត្តជាមួយនឹងឧបករណ៍ចំពោះការព្យាបាលសង្វាបើសិនជាអតិជនគាត់មានពេលវេលាគ្រប់គ្រាន់គឺអាចអញ្ជើញមកជាប្រចាំបានចារាល់ថ្ងៃតែបើសិនជាអត់ទេគឺមួយអាទិត្យអាចមក2ទៅ3ដងបានចាចាយើងប្រើជាមួយនឹងឧបករណ៍ដូចដែលយើងសម្រាប់ទៅមុនឬមួយក៏ឧបករណ៍ផ្សេងផ្សេងចាឧបករណ៍គឺផ្សេងទៀតជាលក្ខណៈឧបករណ៍សម្រាប់ព្យាបាលទៅលើសង្វាហើយក៏ដូចជាមានជាឡាស៊ែរត្រជាក់ប្រភេទផ្សេងមួយទៀតដែលមានភ្លើង4ពណ៌គឺសម្រាប់ព្យាបាលទៅលើសង្វាផ្សេងដែរចាចាភ្លើងពណ៌នីមួយៗគឺយើងការទទួលការព្យាបាលខុសគ្នាយ៉ាងណាខ្លះ4ពណ៌ហ្នឹងគឺយើងបូករួមចូលគ្នាយើងប្រើពេលក្នុងពេលតែមួយចាតែគាត់ថាឡាស៊ែរនេះគឺมันមានប៉ះពាល់ដល់សុខភាពឬក៏ស្បែកបើអតិជនចាការដែលយើងបាញ់ឡាស៊ែរទៅលើស្បែករបស់គាត់ហ្នឹងវាជួយខាងផ្នែកអ្វីខ្លះដែរវាជួយដកពណ៌សង្វាចាហើយក៏ដូចជាប្រមកលាសង្វាហ្នឹងពីធំទៅតូចចាចាចាព្រោះថាស្ត្រីរបស់យើងភិកច្រើននៅពេលដែលគាត់កើតសង្វាអ្នកខ្លះដែលមានបញ្ហាខ្លាំងដែលបងធ្លាប់ឃើញដូចជាសង្វាខ្មៅហើយនិងសង្វាក្រហមហើយមិនមែនយើងឃើញខ្សែបន្ទាត់តូចឆ្មាមិនមែនរីកខ្លះរីកធំធំតែម្ដងចាកើតអ្នកខ្លះវាអាចកើតឡើងដែលថាគាត់កើតហើយតែបើសិនជាគាត់មិនថែសាវាអាចនឹងពង្រីកនៅសង្វានេះមិនថែទៀតទេចាបើចំពោះសង្វាមួយបើសិនជាយើងអត់ទប់ស្កាត់គឺវាអាចរីលដាលទៅកន្លែងផ្សេងទៀតហើយក៏វាអាចរីកកាន់តែច្រើនជាងមុនថែមទៀតចាព្រោះថាសង្វាមួយគឺយើងអត់អាចថា control វាបានថាពេលដែលយើងកើតប៉ុណ្ណឹងគឺវានៅតែប៉ុណ្ណឹងរហូតទេចាចំពោះអតិជនខ្លះពេលដែលគាត់មកព្យាបាលសង្វាគឺសង្វាគាត់ពេលដែលគាត់ព្យាបាលហើយគឺវាឡើងអីហើយចាគឺវាថាវានឹងស្បែកគាត់គឺវាថាពេញចិត្តហើយប៉ុន្តែគាត់ថាយើងអត់អាចកំណត់ឲ្យគាត់ថាបើសិនជាសង្វានឹងជីហើយពេលដែលគាត់អាចនឹងមានថាគាត់អាចបន្តទៅមានកូនជាលើកទី2ឬក៏ទី3អញ្ចឹងមិនប្រកាសថាសង្វានឹងវាអាចនៅតែអញ្ចឹងទៅដែរទេចាពេលដែលសាច់យើងបែកឬក៏មាតយើងផ្លាស់ប្ដូររាងកាយយើងផ្លាស់ប្ដូរគឺសង្វាវាអាចមានទៅតាមនឹងដែរគាត់ថាការព្យាបាលគឺវាជាផ្នែកមួយដែលជួយទប់ស្កាត់កុំឲ្យវាដាលថែមទៀតចាចាចាព្រោះសង្វានេះក៏អាចកើតឡើងទៅលើក្មេងក្រោមអាយុ10ឆ្នាំបានដែរភាគច្រើនក៏គាត់ពេញវ័យបានចាប់ផ្ដើមមានសង្វាឡើងតទៅវិញវិញអាចក្រោម10ឆ្នាំអាចកើតឡើងក្រោម10ឆ្នាំដូចជាអត់ដែរមានចាតទៅពេញវ័យចាប់ពីអាយុ15ឆ្នាំឡើងទៅចាចាតែអ្នកខ្លះបងមើលឃើញថាដូចជាគាត់មិនមានបញ្ហាកាឡូធាត់ទេចានៅស្គមក៏ដល់ក៏មានសង្វាដែរមូលហេតុមកពីអ្វីទៅពីអាចកើតឡើងការប្រោលនៅផលិតផលខុសដែរទេចំពោះការកាត់ឡើងនៃសង្វាគឺវាអាចមានកត្តាផ្សេងផ្សេងខុសគ្នាអ្នកខ្លះគឺគាត់ចូលចិត្តប្រើទៅជាលក្ខណៈលេលាយលេលាយដែលគាត់ទិញនៅតាមទីផ្សារឬក៏គាត់លាយទៅខ្លួនឯងគាត់ហើអញ្ចឹងអ្វីដែលគាត់លាយហ្នឹងមិនដឹងថាគាត់យកជាតិផ្សំអីខ្លះដែលគាត់មិចចូលគ្នាគាត់យកមកលាបលើស្បែកគាត់អញ្ចឹងអតិជនដែលថាដែរអញ្ជើញមកជាប់ដោះសាសាផ្ទាល់គឺគាត់ឡើងសង្វាដែលសានលេលាយចាអញ្ចឹងពេលដែលឡើងគឺសង្វាខុសផ្លាយពីសង្វាដែលយើងបែកលក្ខណៈធាត់ស្គមសង្វាគឺបែកជាលក្ខណៈដូចលហែកសាច់យើងហ្មងចាគឺវាឡើងជាលក្ខណៈធំប្រទេសធំធំភីច្រើនកើតមានលើកំភ្លើហើយនឹងក្លៀករបស់គាត់ពេលណែគាត់លាបទៅចាអញ្ចឹងចំពោះលេលាយឬក៏ផលិតផលផ្សេងដែលគាត់ប្រើដែលមានជាតិគីមីខ្លាំងពេកគឺវាអាចធ្វើឲ្យស្បែកគាត់នឹងបែកសង្វាតាមនឹងដែរចាចាចាប៉ុន្តែបើសិនជាគាត់ដាច់សង្វាដោយសារគាត់ប្រើនៅលេលាយធ្វើឲ្យយើងមានផលវិបាកនៅក្នុងការទទួលការថែសាសង្វាគាត់ដែរទេការព្យាបាលទៅលើសង្វាចំពោះបញ្ហាហ្នឹងគឺវារៀងប្រើពេលរៀងយូរបន្តិចចាដោយសារអីសង្វាភិកច្រើនដែលភិកច្រើនដែលខ្ញុំបានជួបជាមួយអតិជនផ្ទាល់គឺបែកធំធំមែនតើចាខុសពីសង្វាដែលគាត់ថត់ស្គមគឺបែកអ្នកខ្លះគាត់បែកឆ្មាលឆ្មាលទេចាប៉ុន្តែបើសង្វាដែលគាត់លាបលេលាគឺបែកជាលក្ខណៈលហែកសាច់ហ្មងចាអញ្ចឹងទៅការព្យាបាលគឺប្រើពេលយឺតយូរទៅតាមនឹងដែរចាមានដល់មានចំណុចខ្លះនៅពេលដែលគាត់ប្រើនៅផលិតផលខុសយើងមិនទទួលផ្ដល់ជូនការព្យាបាលសង្វាឲ្យគាត់ទេតាំងពីខ្ញុំជួបមកគឺអត់ដែរមានបញ្ហាហ្នឹងឯងបងចាតែគ្រាន់តែថាបើសិនជាគាត់ប្រើផលិតផលខុសគឺយើងចាប់ផ្ដើមផ្ដល់ការព្យាបាលទៅលើបញ្ហាដែលគាត់មានជាក់ស្ដែងសិនហើយបើយើងចូលទៅដល់បញ្ហាសង្វាររបស់គាត់ឧទាហរណ៍ថាស្បែកគាត់ពងតាអាឡែស៊ីឬក៏ស្បែកគាត់ពងតាមានបញ្ហាអីផ្សេងអញ្ចឹងគាត់តែគាត់ចង់មកព្យាបាលសង្វារអញ្ចឹងយើងអត់ទាន់អាចថាភ្លាមព្យាបាលសង្វារជូនគាត់ភ្លាមទេចាចាចាព្រោះថាយើងត្រូវទៅសិក្សាពីបញ្ហាសុខភាពនៃស្បែករបស់គាត់ជាមុនចាទើបយើងផ្ដល់ជូននៅសេវាកម្មការថែទាំជូនគាត់ចាចាចាអរគុណចានៅក្នុងពេលនេះយើងខ្ញុំសូមបង្ហាញជូននៅផលិតផលដែលតាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹងឧបករណ៍ហើយអ៊ុតបញ្ចិតចានៅស
សង្វាកាត់ឡើងទៅលើរាងកាយរបស់លោកអ្នកនេះគឺជានេះជាផលិតផលសម្រាប់ប្រើជាមួយឧបករណ៍ចាវាក្នុងនោះវាមានជាលក្ខណៈឈុតព្យាបាលទៅលើមិនថាសង្វាក្រហមខ្មៅឬក៏សគឺអាចប្រើបានគ្រប់ប្រភេទសង្វាចាផលិតផលនេះគឺជាលក្ខណៈ bleaching គឺយើងប្រើទៅលើសង្វាដែលខ្មៅពេលដែលយើងប្រើទៅលើសង្វាខ្មៅគឺវាអាចដកពណ៌ម្ដងតិចម្ដងតិចចាចាចាផ្សំឡើងពីផ្លែប៉ោមខៀវចាប៉ោមខៀវចាចំពោះនេះគឺជាលក្ខណៈscrap ផ្សំឡើងពីជាតិ almond ហើយនិងទឹកឃ្មុំចាពេលដែលមុននឹងយើងចាប់ដើមព្យាបាលទៅលើសង្វាគឺយើងតម្រូវមានការខាត់លាងឬក៏ជំរុះនៅកោសិកាងាប់ងាប់នៅលើស្បែករបស់អតិថិជនចាអញ្ចឹងយើងប្រើជាលក្ខណៈ scrap នេះដើម្បីជួយស្បែកគាត់ទន់រលោងចា scrap នេះគឺយើងអាចធ្វើបានប្រហែលសប្តាហ៍ធ្វើម្ដងចាចំពោះ scrap នេះអាចធ្វើពីមួយអាទិត្យអាចធ្វើបាន2ទៅ3ដងចាចាចំពោះផលិតផលនេះគឺគាត់អាចលាបបានមិនថាគាត់សម្រាប់កូនហើយឬក៏សង្វាថតស្គមគឺអាចប្រើបានដូចគ្នាចាសម្រាប់អតិជនគាត់ជឿប្រើនៅផ្ទះខ្លួនឯងចាចានេះជាលក្ខណៈ scrap ដូចគ្នាវាជាលក្ខណៈ cool វាត្រជាក់អញ្ចឹងពេលដែលប្រើទៅលើស្បែកគាត់មិនថាស្បែកគាត់ allergy និងអ្វីគាត់ក៏អាចព្យាបាលបានទាំងអស់ផលិតផលទាំងអស់នេះចានេះជាលេដូចគ្នាលេនេះគឺលាបជួយដូចពេលដែលយើងលាបមកដោះចេញមកគឺដូចក្អែលយើងអញ្ចឹងចាអញ្ចឹងវាជំរុះនៅអាកោសិកាដែលងាប់ងាប់នៅលើស្បែកដូចគ្នាចាហើយក៏ដូចជាព្យាបាលទៅលើសង្វារដែលខ្មៅចាយើងលាបវាជាប្រចាំចាលាបជាប្រចាំទាំងយប់ទាំងព្រឹកចាចាអញ្ចឹងអានោះគឺជាប្រេងចានេះជាប្រេងអូលីវចាសម្រាប់ធ្វើមុនដំបូងគេដូចគ្នាដើម្បីលាងទៅលើសង្វារនឹងហើយក៏ជួយដោយការសម្រួលចលនាឈាមគាត់ហើយក៏ដូចជាបំបត្តិការ stress គឺអូលីវនេះគឺវាជួយបានគ្រប់បែបយ៉ាងចាហើយវាជួយស្បែកគាត់មានជាសំណើមចាចាបើសិនជាស្បែកគាត់ស្ងួតខ្លាំងគាត់អាចប្រើប្រេងអូលីវនេះជាប្រចាំទៅលើស្បែករបស់គាត់ចាអរគុណចំពោះបងអូនស្រីឌីដែលថ្ងៃនេះបានផ្ដល់ជូនដល់គាត់ទៅតែមានការយល់ច្បាស់បន្ថែមទៀតអំពីសេវាកម្មនៅក្នុងការថែទាំនិងព្យាបាលនៃសង្វាររបស់គាត់ដែលកើតឡើងទៅលើរាងកាយនៅចំណុចណាមួយព្រោះថាការកើតឡើងទៅលើសង្វារមិនមែនកើតឡើងទៅលើតែផ្ទៃពោះមានទៅលើផ្ទៃពោះរបស់យើងឬក៏ត្រង់ចំណុចកផ្លូវឬកន្លែងណាក៏វាអាចកើតឡើងបានដែរអាស្រ័យទៅលើរូបរាងកាយរបស់លោកអ្នកមានការផ្លាស់ប្ដូរចាបើសិនជាយើងទំនន់របស់យើងនៅតែដដែលរាងកាយរបស់យើងនៅតែដដែលចាចាការអភិការវិវត្តនៃសង្វារគឺมันអាចមានការកើតឡើងទេតែបើសិនជាលោកអ្នកចាកំពុងតែជួបប្រទះពីបញ្ហាទាំងអស់នេះហើយលោកអ្នកបណ្ដេតបណ្ដោយពីវាទាំងអស់នោះទៅចាសង្វារនោះប្រកបជាមានការវិវត្តពីមួយថ្ងៃទៅមួយថ្ងៃដោយបងអូនឌីបានជម្រាបជូនចាចាអរគុណដល់បងអូនឌីចាសម្រាប់ការយើងជួបគ្នាទៀតចាអរគុណអរគុណដល់លោកស្រីអ្នកនាងកញ្ញាដែលបានតាមដានទស្សនានៅក្នុងកម្មវិធីសម្រាប់ស្ត្រីរបស់យើងខ្ញុំបើសិនជាលោកអ្នកចង់ទទួលនៅព័ត៌មានបន្ថែមពីមជ្ឈមណ្ឌលសាសា Cosmetics VK ចាំសូមអញ្ជើញទៅមជ្ឈមណ្ឌលធំស្ថិតនៅផ្ទះលេខ103ផ្លូវ184សង្កាត់បឹងរាំងខណ្ឌដូនពេញរាជធានីភ្នំពេញចាលោកអ្នកអាចអញ្ជើញទៅផ្សារសូរិយានៅជាន់ខាងក្រោមនិងនៅឯខេត្តសៀមរាបព័ត៌មានបន្ថែមសូមអញ្ជើញតាក់ទងទូរស័ព្ទលេខ023210339និង012808008តាមរយៈ emailsasa@sasacosmetics.com.ka តាមរយៈ website www.sasacosmetics.com.ka ចា៎អរគុណដល់អ្នកអបថមនៃកម្មវិធី Sasa Cosmetics ជាជម្រើសដ៏ល្អនិងជាទីទុកចិត្តរបស់លោកអ្នកកម្មវិធីសម្រាប់ស្ត្រីនិងវើជួបលោកស្រីនៅនាងកញ្ញាសាជាថ្មីម្ដងទៀតនៅសប្ដាហ៍ក្រោយតាមពេលវេលានៅម៉ោងដដែលអរគុណដល់ហាងអមរចនាម៉ូដដែលបបដាក់ដែលបានផ្ដល់ជាសម្ភារៈពាក់លោកអ្នកអាចតាក់ទងទូរស័ព្ទនេះ012-246-23 និង012-363-363នៅជាប់ផ្លូវចេញខាងសិកចាអរគុណដល់ហាងសុធាដែលបានតបតែងសក់ដល់នាងខ្ញុំនៅស្ថានីយ៍ផលិតកម្មជាក្រោមចានៅក្នុងពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា